ដល់សហការខូខឺស្ត្រីស្រស់ស្អាតឈ្មោះកិច្ចជាកងស៊ីទទួលបញ្ចាំនៅកាស៊ីណូ ភ្នំពេញកាលពីវេលាម៉ោង16ថ្ងៃទី16ខែមករាឆ្នាំ2021គឺមានអង្គភាពកម្មដល់សានសហការខូខឺដោយអាកសម្លាប់មនុស្សហេតុអីក៏កើតមាននៅក្នុងកាស៊ីណូ ស្ត្រីស្រស់ស្អាតឈ្មោះកិច្ចជាកងស៊ីទទួលបញ្ចាំនៅកាស៊ីណូនាការវើលទី1ត្រូវបានជួនមិនស្គាល់មុខអាកនិងចាក់សម្លាប់ជាច្រើនកំបិតស្លាប់ភ្លាមៗនៅក្នុងបន្ទប់ទឹកជាន់ទី1ហើយក៏សូមបញ្ជាក់ផងដែរថាម្ចាស់កេណនីហ្វេសប៊ុកមួយមានឈ្មោះថាដាន់ហេងអ៊ីនទ័របានបង្ហោះយ៉ាងដូចនេះថាស្ត្រីស្រស់ស្អាតឈ្មោះកិច្ចជាកងស៊ីទទួលបញ្ចាំ នៅកាស៊ីណូនាការវើលទី1ត្រូវបានជួនមិនស្គាល់មុខអាកនិងចាក់សម្លាប់ជាច្រើនកំបិតស្លាប់ភ្លាមៗនៅក្នុងបន្ទប់ទឹកជាន់ទី1ដោយប្លន់យកទ្រព្យសម្បត្តិប្រមាណជាង 600,000 ដុល្លារអាមេរិកដោយសុវត្ថិភាពហើយម្ចាស់កេណនីនេះសរសេរខ្លីបែបនេះហាក់ដឹងព័ត៌មាននេះច្បាស់រហូតដល់បញ្ជាក់ថាដោយប្លន់យកទ្រព្យសម្បត្តិប្រមាណជាង 600,000 ប៉ុន្តែមកដល់ថ្ងៃទី17មករាឆ្នាំ2023បែរជាតាមប្រព័ន្ធផ្សព្វផ្សាយមិនទាន់សរសេរជុំវិញហេតុការណ៍នេះហើយសមត្ថកិច្ចក៏មិនទាន់បញ្ជាក់ពីរឿងនេះឬក៏បំភ្លឺឲ្យសាធារណជនប្រព័ន្ធផ្សព្វផ្សាយបានដឹងថាតើជាព័ត៌មានពិតឬមួយយ៉ាងណាដោយមានការខមមិនជាច្រើនបានចូលខមមិននៅក្នុងករណីឈ្មោះដាន់ហេងអ៊ីនទ័រដោយករណីឈ្មោះ Queen Black លើកឡើងថាយុគមិញនៅនាការដល់ម៉ោង12ដែរតែស្ងាត់ឈឹងគេហ្វេសប៊ុកឈ្មោះម៉ាក់ជីងជីងបានសរសេរតបថាប្រហែលវាបានសម្លាប់ហើយដាក់ចូលបន្ទប់ទឹកបានអត់មានអ្នកដឹងប្រហែលភ្លឺហើយបានមានគេដឹងដោយករណីមួយឈ្មោះថាកូនចន្ណាបានសេះពីហ្វេសប៊ុកឈ្មោះដាន់ហេងអ៊ីនទ័រហើយសរសេរថាគួរឲ្យអាណិតណាស់បងទៅឲ្យបានសុខណាអរ៉េងគុលត្រង់នេះ គេអាចសង្ស័យថាជនរងគ្រោះដែលត្រូវបានគេសម្លាប់មានករណី Facebook ឈ្មោះអរ៉េងគុលអ្នកខ្លះខមមិនថាក្នុងនឹងមានអ្វីក៏ដោយក៏មិនបែកធ្លាយដែរទើបករណីឈ្មោះឆឌីបានសួរថាព័ត៌មានបងពិតអត់ច្បាស់អត់មិនអត់មានអ្នកណាចុះផ្សាយស្ងាត់ឈឹងប៉ុន្តែមានករណី Facebook ឈ្មោះថាមនុស្សថ្មីចាស់ពិតខ្ញុំដឹងតាំងពីព្រឹកហើយករណី Facebook ឈ្មោះថាមនុស្សថ្មីប្រាប់ទៅ Facebook ឈ្មោះថាផាលីដាពិតខ្ញុំនៅក្នុងនឹងដែរករណីដែលបង្ហោះបានប្រាប់អ្នកខមមិនថាអ្នកស្រីលៀបភី គ្រឿងអលង្ការនៅនឹងខ្លួនគ្រឿងគេបញ្ចាំលុយសុទ្ធនិងកាក់របស់ជនរងគ្រោះត្រូវបានគេយកអស់ហើយតាមព័ត៌មានក្រៅផ្លូវការជនដៃដល់គេចាប់បានហើយទោះជាយ៉ាងណាក៏ដោយមានករណី Facebook មួយមានឈ្មោះអរ៉េងគុលសង្ស័យថាជាFacebook ជនរងគ្រោះបានបង្ហោះរូបកាន់ទុក្ខផងដែរហើយពាក់ព័ន្ធទៅនឹងករណីនេះនៅរសៀលថ្ងៃទី 17 ខែមករាឆ្នាំ 2023 លោកវរៈសនីឯកសានសុកសៃហាជំនួយលោកឧត្តមសនីឯកសថេតនិងជាអ្នកនាំពាក្យស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញជាមួយអង្គភាពមជ្ឈមណ្ឌលព័ត៌មាននគរវត្តតាមទូរស័ព្ទជាមួយនឹងសំណួរសួរថាតើបងមានបានទទួលព័ត៌មានថាមានករណីស្ត្រីស្រស់ស្អាតឈ្មោះកិច្ចជាកងស៊ីទទួលបញ្ចាំនៅកាស៊ីណូនាការវើលទី 1 ត្រូវបានជន់មិនស្គាល់មុខអាកនិងចាក់សម្លាប់ជាច្រើនកំបិតស្លាប់ភ្លាមៗនៅក្នុងបន្ទប់ទឹកជាន់ទី 1ហើយត្រូវបានបង្ហោះលើ Facebook ទៀតលោកឆ្លើយថាខ្ញុំអត់ទាន់ទទួលបានព័ត៌មាននេះនៅឡើយទេ
chăm mơ khu nhóm chạy xua ao cho bà sân bằng tạch nà. Nâng xô mọc cuốn đã bàn xua mọc đỏ khu nhóm chăm mơ khu nhóm bằng tạch chật. Đòi lại kháng nhạc cực rộng nơi casino Naka World tìm mũi. Đói xa rộp hòa miền mình ai chạy tông xông ca bóng phư bản tế. Nơi rô xí ni đòi khu miền lê trú sáp. Bàn tay cả nhà phục xô lý đá. Bàm tam rồi dạ trú sáp thả. Quát vị ba đóng bày rộp lê nhẹ nà ở đấng. Rư bên chạy pháp mọc xa rộp hòa miền bàn lại. Số mình chạy phong lại thả. Person bao miền cả ở nơi khi đặc cam nơi casino Naka World tìm mùi trở bàn chuồn mình xôn bốc à có nâng chạy xâm lạp chia tràn cầm bật xâm lạp liềm phim nơi khẩn đông bật tục tực chuồn tìm mùi tư lơ sợ trầy nẹ ở râu xì nơi tì nụ dọc trọp xâm bạch đòl học xâm mơn đô la cứ chia bà nhà hà ạ à, xô vật tập hiếp rư bằng hành phí phiếp thu rô lung trong phút bà bòn ca phía xôn đề sốc đám bây ca phía nhíu bò rà tì cổ bà thầy chuồn rô bọc luôn hai. Của ai miền ca sơ bằng kết sẵn sàng chữ bông phụ lưu bì mật chắc quyền dục casino Naka World tìm mũi rư xa mặt kết ở nhà thố ai bàn cho bác luật chỉ huyền cao chia châm ngọt thả lẹ bò ra miền rư chia rương mật bất đàm bay bằng hành phí khiếp sát xong cơ đô chia propon ca bia xoan đề sốc châm phụ ca quyền dục ra bọc luật mà dàng huynh tiến bà chia bò ra miền mật bất ai bác bò đó còn lại quyền dục ra bọc casino Naka World có đôi chìa xa mặt cách ở nhà thâu chìa đám phòng đại.